បីទីតទៅជំនឿបង3800ឆ្នាំហ្នឹងគឺគាត់ស្លឺព្រលឹងអញ្ចឹងតទៅការដាក់អងកឡនៅជាមួយសាកសពហ្នឹងគឺជារបស់របរញ៉ាំរបស់ប្រើប្រាស់ អូ សូម្បីតែគ្រឿងអលង្ការក៏អត់ដោះចេញដែរអង្គវាជាប់ជាសម្រាប់ជាតិកវលអីហ្នឹងគឺទុកឲ្យសាកសព នឹងដែរបង បាទគ្រួសារសាកសពជឿថាគាត់សពទៅអាចនឹងប្រើប្រាស់ ទីចឹងមកតាម នេះយកពី ខណៈដែរ គេនៅទីនេះយូរណាស់បាទ បៃតងបៃតងពួកបៃតងចាស់ហ្នឹងគឺសម្រាប់ព្រះអង្គ អូ ប្រភេទសម្រាប់2000ជាងឆ្នាំមុនខាងនេះ3000ជាងឆ្នាំមុនហើយនេះចង់បង្ហាញតកតងនឹងកំពូលដៃនារីជំទង់គាត់ចែកខាងដល់នោះជាប់មកកងដៃសម្រាប់13បងមកអញ្ចឹងបញ្ជាក់ថាសម័យនោះ សម័យអង្គសម្រា នៅកោះសនេះនៅក្នុងប្រហែលទៅខ្លះ តាម ក្នុងប្រហែលទៅខ្លះអាយុកាល3800ឆ្នាំមុននេះគឺបច្ចុប្បន្នបាទ ហើយនៅទៅឆ្អឹងណាចង់មាននៅវិញ ឆ្អឹងគឺឆ្អឹងជាប់ទេតែកំពុងនេះនេះបានគាត់ពិតសម្រាប់ ពេលនេះយ៉ាងណា បាទគាត់3000ជាងឆ្នាំមុន 3000ឆ្នាំមុនដែរនេះ3000ឆ្នាំមុន 2000ជាងឆ្នាំមុន3000ជាងឆ្នាំមុនគឺពួកគាត់ប្រើប្រភេទកម្មថ្មកម្មលេខដុតកម្មកែវស្លប្រភេទឆ្អឹងប្រភេទភ្លុកសូម្បីសកាកពើពួកគាត់ក៏មិនឆ្នៃពីគ្រឿងអលង្ការផងដែរ5ជាប្រភេទសកាកពើនេះជាប្រភេទភ្លុកសកលបុរាណ នឹងទៅថា កាត់ដល់ ទៀងទេ គេកាត់ទៅវាទៀត ពេលពុនគ្រឿងសក្ការៈ គាត់យកចូលដាក់មកពុំផ្លាក់មកនឹងអស់យ៉ាងហ្នឹង ក៏ នេះជាគំរូភ្នំទេគាត់គាត់គឺតាមគេដាក់បានសំណាយ មុខទេមុខដើមមុខទេ ចុងគេហើយគាត់មួយម៉ែត្រមួយម៉ែត្រកន្លះគាត់ ផ្លូវតបដើមចឹងដែរ បាត់តែមក រុំរុំទេ រុំទេដាក់បាន តែវល់តម្លៃ តាក់ទងនឹងក្បាលគាត់នេះនេះ លីសានកាលអក្នេ ហ្នឹង សិន តែយកក្នុងយកបែបបែបទៅ នេះជា កណាបងកដានេះជារបស់ជួរនេះរបស់ពិតជួរទៅទេរបស់បុរាណគឺរបស់ជួរវិញរបស់វិញមកមិនដោនដោយសារការកប់ចោលហើយក្នុងការបន្តិចព្រះអង្គអញ្ចឹងដោយសារការធ្វើសាសនាសង្គ្រាមសាសនារាជបាទីម៉ាទី8គាត់យកព្រំដែនសាសនាវាធំអញ្ចឹងទៅពុទ្ធសាសនាគាត់ចង់បាត់ចោលហ្មងអញ្ចឹងគាត់បំផ្លាញធ្វើកប់ចោលគាត់តាមស្ទឹងគាត់តាមតាមសាសនាមួយពិសេសចឹងអញ្ចឹងយើងដាក់តាំងចំនួនរបស់នេះតាក់ទងនឹងកាយការគ្រប់អង្គខែទីនេះ បាទនេះនេះ យើងគុំបានពេញពេញបានអ បុ ត់ រាណដែលភាសាបុរាណនេះគឺជា5អង្គចឹងនៅពឿន